ឡាននិយាយចឹងថ្ងៃមុនបងឃើញឡានប្រកាសលក់ដីហ៎ហើយលក់ដាច់នៅហៅម៉ួយហៅអីបាននៅអូន? អូបងហៅម៉ូចបានទេបងចរចាតម្លៃអីត្រូវគ្នាអស់ហើយ។ អឺតែប៉ុណ្្នឹងគេកើតសិទ្ធិវ័យក្មេងបាត់ហើយនេះលក់ដីតែម្ដុំសល់លុយរាប់លានសុំរាប់អានផងអូន។ ចាំមានហ្មងបងណារឿងហៅម៉ូយហ្នឹងសប្បាយចិត្តទេបងតែនៅតែខ្វល់រឿងកាត់ប្លង់រឹងឲ្យគេហ៎បងខ្ញុំបានចរចាមួយអ្នកទិញហើយគេឲ្យលុយខ្ញុំកក់មុនតខ្ញុំកាត់ប្លង់ឲ្យគេមិនគេឲ្យលុយខ្ញុំទាំងអស់ចឹងហ៎បង។ រឿងហ្នឹងគេធ្វើតែចឹងតើការទិញលក់ចឹងណាថប់គេធ្វើតែចឹងហីអូន។ ខ្ញុំដឹងតែបងតែខ្ញុំនៅតែបារម្ភហ្នឹងណាខ្លាចខ្ញុំកាត់ប្លង់ឲ្យគេហើយគេដូរចិត្តអត់ទិញហ៎ខ្ញុំគួរធ្វើមិនយោបង? អឺណៃប្របួនអ្នកទិញដែរណៃទៅកទៅធនាគារដើម្បីបើកគណនី escrow មួយទៅ។ អីគេហ៎បងគណនី escrow ហ្នឹង? ចាំបងប្រាប់អូនគណនី escrow ហ្នឹងគឺជាសេវាកម្មមួយរបស់ធនាគារដែលគេហៅថាគណនីទំនុកចិត្តដែលបង្កើតឡើងដើម្បីជួយសម្រួលលើការទិញលក់ឬក៏ទៅលើសេវាកម្មផ្សេងផ្សេងៗជាពិសេសហ្នឹងគេ focus ទៅលើការទិញលក់អចលនទ្រព្យហ្នឹងហ្មងអូនព្រោះការទិញលក់អចលនទ្រព្យហ្នឹងវាមានភាពស្មុគស្មាញហើយនឹងប្រើរយៈពេលយូរដូចជាខានឯងអញ្ចឹងអឺតាំងអ្នកលក់តាំងអ្នកទិញគឺអត់តន់ទុកចិត្តគ្នាទេអូនឯងជាអ្នកលក់អញ្ចឹងអូនឯងធ្វើការលុយមកទាំងអស់ដើម្បីកាត់ប្លង់ឲ្យទៅអ្នកទិញកាត់ឈ្មោះឲ្យទៅអ្នកទិញតែពីអ្នកទិញវិញគេអត់តន់ឲ្យលុយមកយើងអស់ទេព្រោះគេខ្លាចឯងបានលុយហើយអត់កាត់ប្លង់ឲ្យគេអញ្ចឹងអត់មានទំនុកចិត្តទាំងអស់គ្នាអញ្ចឹងហើយ case ហ្នឹងហើយដែលគណនី escrow ហ្នឹងជួយសម្រួលបានគឺមានន័យថាឯងភាគីទាំងពីរហ្នឹងត្រូវទៅធនាគារដើម្បីបង្កើតគណនី escrow មួយអញ្ចឹងមានន័យថាលុយម៉ានដែលអ្នកទិញដីរបស់ឯងនឹងនៅសល់គឺតម្កល់ទុកនៅក្នុងគណនី escrow នៅធនាគារហ្នឹងហ្មងហើយយោងទៅតាមកិច្ចសន្យាទិញលក់របស់ឯងនឹងត្រូវការពេលវេលាម៉ានម៉ានខែដើម្បីកាត់ប្លង់ឲ្យទៅអ្នកទិញឧទាហរណ៍ថា3ខែអញ្ចឹងរយៈពេល3ខែហ្នឹងតាំងអ្នកលក់តាំងអ្នកទិញអាចដកសាច់ប្រាក់ចេញពីគណនី escrow នឹងបានទេគឺមានន័យថាធនាគាររក្សាទុកលុយមួយដុំហ្នឹងនៅក្នុងគណនី escrow ហ្នឹងហ្មងតោះតែភារកិច្ចឯងសម្រាប់ឧទាហរណ៍ឯងសម្រាប់កាត់ប្លង់ឲ្យគេបានហើយកាត់ឈ្មោះឲ្យគេបានហើយបានលុយហ្នឹងបានមកឯងតែក្នុងករណីហ្នឹងបើសិនជាអូនឯងកាត់ប្លង់ឲ្យគេអត់បានជោគជ័យទេគឺលុយនៅក្នុងគណនី escrow ហ្នឹងវេទៅអ្នកទិញដីពីឯងហ្នឹង automatic ហ្មងអូន។ សួរតាចឹងទៅធនាគារណាក៏បានដែរមែនបង? កាលពីបងទៅលើកមុនហ្នឹងគឺបងទៅធនាគារ CP Bank អូនព្រោះធនាគារ CP Bank គឺធនាគារធំមួយនៅក្នុងស្រុកខ្មែរយើងណាហើយពេលបងទៅទទួលបានសេវាកម្មលះកម្លាំងសេវាក៏សមរម្យទៅតាមនឹងដែរហើយមួយទៀតអីដែលសំខាន់ហ្នឹងដែលយើងធ្វើឲ្យយើងមានទំនុកចិត្តគឺគាត់មានអាជ្ញាប័ណ្ណក្នុងការធ្វើគណនី escrow នឹងជូនអតិថិជនហ្មង។ ល្អតាបងចឹងចាប់ខ្ញុំបបួលអ្នកទិញទៅបើកគណនី escrow នៅធនាគារ CP Bank ណាដើម្បីឲ្យស្ងប់ចិត្តទាំងអស់គ្នា។ ហើយអូនមកគណនីមួយទៅឲ្យស្ងប់ចិត្តទាំងយើងអ្នកលក់ទាំងគេអ្នកទិញផង។ ចាបងចឹងអរគុណណាស់បងសម្រាប់ការណែនាំចឹងកាហ្វេមួយកែវហ្នឹងចាំបងអូនអ្នក pay បង។ អរគុណសិទ្ធិវ័យក្មេង។ ចា។